បាទសូមគោរពនឹងជំរាបសួរបាទពុកម៉ែបងប្អូនគ្នាចូលមកកាន់ Channel Page Daily បាទថ្ងៃនេះខ្ញុំមានរូបភាពពិសេសមួយបាទចង់ចែករំលែកទៅដល់ពុកម៉ែបងប្អូនគ្នាបាទពិសេសខាងពូបាទអ៊ំតាដែលមានបញ្ហាខ្សោយឬក៏សមត្ថភាពផ្លូវភេទបាទរួមភេទមិនមែនយូរបាទអាចធ្វើឲ្យបងប្អូនរបស់គាត់បាទគឺថាតុនកតែម្ដងអញ្ចឹងបាទសម្រាប់រូបមន្តកម្លាំងមួយនេះគឺមានក្រូចឆ្មាទឹកដោះគោបាទនេះទឹកដោះគោខាប់យើងហ្នឹងបាទយើងទិញមកកំប៉ុងមកហើយពងមាន់បាទមួយឬក៏ពីរទៅបាទហើយជាចុងក្រោយគឺយើងបាទប្រើទឹកឃ្មុំអញ្ចឹងសម្រាប់រូបមន្តកម្លាំងមានតែ4មុខនេះទេបាទផ្សំទៅជារូបមន្តអស្ចារ្យបាទជួយសម្រួលបញ្ហាបាទដែលមានបញ្ហាខ្សោយឬក៏សមត្ថភាពផ្លូវភេទហ្នឹងអញ្ចឹងយើងកុំឲ្យខាត់ពេលវេលាយូរយើងទៅមើលពីរបៀបបាទធ្វើរូបមន្តនេះទាំងអស់គ្នាបាទជាដំបូងគឺយើងត្រូវមានចានមកហើយយើងគោះពងមាន់ដាក់បាទអញ្ចឹងនេះពងមាន់ដែលខ្ញុំបានគោះរួចហើយបាទអញ្ចឹងបន្ទាប់ពីយើងគោះពងមាន់រួចហើយយើងដាក់គោចូលទៅបាទបាទទឹកដោះគោគឺយើងដាក់មកល្មមទៅបាទយើងកុំដាក់ផ្អែមពេកហើយយើងកូរបន្តិចមកហើយយើងបាទច្របាច់ក្រូចឆ្មាចូលបាទអញ្ចឹងយើងច្របាច់ក្រូចចូលទៅអញ្ចឹងបន្ទាប់ពីយើងច្របាច់ក្រូចរួចហើយបាទយើងដាក់ទឹកឃ្មុំបាទទឹកឃ្មុំដាក់តាមចំណង់ចំណូលចិត្តរបស់យើងអញ្ចឹងយើងកូរវាបញ្ចូលគ្នាបាទអញ្ចឹងជាការស្រេចបាទយើងពិសាមុនពេលចូលគេងមួយរយៈពេលបាទ15នាទីទៅ20នាទីបាទយើងនឹងមានអារម្មណ៍ថាបាទយើងបាទកម្លាំងរបស់យើងកើនឡើងតែម្ដងហើយបាទយើងវ័យបាទមិនងាយបាក់កម្លាំងមកមិនងាយតុនកទេអញ្ចឹងបាទវីដេអូរបស់ខ្ញុំមែនតើប៉ុណ្ណេះទេបាទកុំភ្លេចជួយចែកជាវនៅ channel របស់ខ្ញុំមួយផងដើម្បីទទួលបាននៅវីដេអូបាទថ្មីៗជាបន្តទៀតបាទយើងសូមអរគុណនិងសូមជម្រាបលា